ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិគឺក្លឹប Real Madrid របស់អេស្ប៉ាញចិត្តតាមតនកំណត់ត្រារបស់ក្លឹប FC Barcelona ក្នុងនាមជាក្លឹបដែលបានឈ្នះពាន Super Cup ច្រើនជាងគេបន្ទាប់ពី Real Madrid បានយកឈ្នះក្រុម Bilbao នៅក្នុងការឈ្នះពាន Spanish Super Cup ឆ្នាំ2022 Real Madrid បានក្រុងតំណែងជើងឯកពានរង្វាន់ Spanish Super Cup ឆ្នាំ2022ក្រោយយកឈ្នះក្រុម Athletic Bilbao 2-0បង្ក្រប់ការឈ្នះ12លើកចិត្តតាមស្មើកំណត់ត្រារបស់គូប្រជែង FC Barcelona ដែលឈ្នះពាននេះបានដល់ទៅ13ដងច្រើនជាងគេកីឡាករលូកា ម៉ូដ្រីកជាអ្នករកបានគ្រាប់បាល់បើកឆាកនៅនាទី38ដែលជាគ្រាប់ដំបូងគេក្នុងរដូវកាលនេះត្បិតឈានចូលវ័យ36ឆ្នាំទៅហើយពីការបញ្ជូនបាល់របស់កីឡាកររ៉ូដ្រីហ្គោនៅពេលដែលកីឡាករខ្សែប្រយុទ្ធ Karim Benzema ធ្វើបានសម្រេចគ្រាប់ទី2ដោយបាល់សុទ្ធ11ម៉ែត្របន្ទាប់ពីបាល់បានប៉ះដៃកីឡាករខ្សែការពារ Yoris Alvarez នៅក្នុងប្រអប់គ្រោះថ្នាក់នាកាលដ្ឋាន Riyadh ដែលស្ថិតនៅក្នុងទីក្រុង Arabi Saudi តែយ៉ាងណាក្លឹប Bilbao ដែលជាជើងឯកពានរង្វាន់ Super Cup កាលពីឆ្នាំទៅនោះក៏មានឱកាសរកបានគ្រាប់វីបមួយគ្រាប់ផងដែរតែធ្វើមិនបានសម្រេចតាមរយៈការសុទ្ធបាល់ពេលនឹងទីអត់ចូលរបស់កីឡាករ Raul Garcia នៅចុងម៉ោងដែលទាត់បាល់ប៉ះចំដៃអ្នកចាំទីកីឡាករ Thibaut Courtois នៅពេលដែលខ្សែការពារ Eder Militao បានយកដៃទៅរារាំងបាល់នៅក្នុងប្រອບគ្រោះថ្នាក់ដែលត្រូវបានពីនៃកាត់ក្រហមផងនោះ